ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងជើងថាទៅតែដឹងនេះក៏មានបងស្រីម្នាក់ដែលមានមុខមាត់ដូចគ្នាបេះដែរចាសចាំមកនេះចាំទៅដល់ខ្លឹមសារនៃព័ត៌មានចាសសូមបងប្អូនកុំភ្លេចចុច Subscribe អ្នកមួយសិនណាចាសដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នឹងខ្ញុំផងដែរចាសចាំដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានដូចខាងក្រោមចាសភ្នំពេញតារាកំ plain ដ៏មានប្រជាប្រិយភាពនេះក៏កាន់តែមានហាងឆេងខ្ពស់នៅក្នុងវិស័យសិល្បៈដែលខ្លាយជាគណៈកម្មការចាសក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោក Cambodia God Thailand ចាសទោះបីជាបច្ចុប្បន្ននេះលោកមានវ័យកាន់តែច្រើនយ៉ាងណាក្តីជាស្ដែងប្រជាប្រិយចាសសូមទោសប្រិមិត្តជាច្រើនប្រកាសជាបានជ្រាបហើយថាការពីពេលថ្មីៗនេះខ្មែរលោតក៏បានចុះផ្សាយនិងបង្ហាញមុខមាត់កូនស្រីដ៏ស្រស់ស្អាតរបស់លោកម្ដងរួចហើយស្របពេលដែលមហាជនជាច្រើនពិតជាមានការភ្ញាក់ផ្អើលខ្លាំងលើពីនេះក៏មានការแชร์តតគ្នាពេញបណ្ដាញសង្គម Facebook ចាយ៉ាងណាមិញបើក្រឡេកទៅមើលរូបសម្រាប់បងស្រីបង្ការរបស់តារារូបនេះវិញម្ដងឃើញថារាល់រូបភាពនីមួយៗក្រៅពីមានតួនាទីជាបងស្រីដ៏ល្អនោះរីឯសម្រាប់បងស្រីរបស់លោកក៏មិនណយដែរដោយការលេងខ្លួនមិនចាញ់ក្មេងៗប៉ុន្មាននោះទេចាតែអ្វីដែលកាន់តែពិសេសជាងនេះនៅពេលដែលអ្នកទាំងពីរថតជិតគ្នាកាន់តែមានមុខមាត់ស្រដៀងគ្នាខ្លាំងជាពិសេសនៅត្រង់ភ្នែកតែម្ដងម្យ៉ាងវិញទៀតបងស្រីរបស់លោកទោះបីជាមានវ័យកាន់តែជ្រៃយ៉ាងណាក្ដីតែគាត់ក៏មានចំនួនរកស៊ីច្រើនមិនធម្មតានោះដែរក្រៃពីបានឃើញមុខមាត់របស់តារារូបនេះបានធ្វើឲ្យអ្នកគាំទ្រជាច្រើននាំគ្នាសរសើរពីសម្រស់បងស្រីរបស់លោកគ្រប់គ្នាមិនត្រឹមតែប៉ុណ្ណោះគេក៏បានចាប់អារម្មណ៍ទៅលើមុខមាត់ពិតចាមុខមាត់ពិតជាស្រដៀងគ្នាខ្លាំងណាស់ចានេះបងប្អូនរូបភាពបងគាត ចាសចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់បងប្អូនផងដែរចា